មានកាពះប្រប៉ិនក្បាលឆ្កែប៉ុន្តែមហិច្ឆតារបស់មនុស្សគ្មានលេខដាក់បើត្រឹមតែមនុស្សរតែមករស់ឲ្យសុខឲ្យស្រួលអត់សូវឆ្លោះគ្នាទេក៏ប៉ុន្តែមិនអញ្ចឹងទេអាមានផ្ទះមានដីមានលុយមានឡានហើយប្រឹងប្តឹងផ្ដាល់ឆ្លោះអាដីមកច្អាមរហូតដល់គំនុំគុំវាយកាប់ចាក់ហើយកាពះប៉ុណ្ណឹងសោះអីក៏ពិបាកអីក៏ពិបាកម្លេះទីបំផុតស្លាប់ចោលទៅវិញអាដែលបានគាត់ប្រៀបធៀបថាកាពះប៉ុណ្ណេះទេប៉ុន្តែមហិច្ឆតានោះវាធំលើសផែនដីទៅទៀតតែចេះធំណាស់ហាអញ្ចឹងទេបានជាគេប្រៀបធៀបថាអ្នកខ្លះដូចសត្វសំណក់ដែលវាហេវអត់បាយពី3ថ្ងៃហើយយីចឹងញោមស្គាល់សំណក់អីអត់នេះច្បាស់ហ่ะកែអាហ្នឹងវាអត់បាយពី3ថ្ងៃវាស្វែងរកចំណីអាហារស្រាប់តែបានសាច់មកដុំញោមមកអណាស់អញបានសាច់ហើយអញឃ្លានណាស់ប៉ុន្តែមិនព្រមហូបទេខ្លាចគេទៅដើមពំរត់គាត់ទៅពំរត់ឲ្យឆ្ងាយពំរត់ពំរត់មិនព្រមហូបទេពំពំទៅបោលឆ្ងាយទៅឆ្ងាយទៅអស់កម្លាំងយូរថ្ងៃពេកដួលងាប់បដ ாய் ងាប់ចោលសាច់ទាំងអត់បានញ៉ាំបានគេនិយាយមនុស្សខ្លះប្រឹងអើយប្រឹងតាំងពីដើមមកមិនគិតធ្វើជីវិតនឹងឲ្យសបាយខ្លះប្រលប់ចូលព្រលឹមបាត់ប្រលប់ចូលព្រលឹមបាត់ប្រលប់ចូលដល់ថ្ងៃដាក់មឈូសហ្មងគ្មានបានចាយលុយនឹងសោះប្រឹងរកប្រឹងដល់ថ្នាក់រកអត់រកអត់បានថ្ងៃចាយអត់បានថ្ងៃសបាយអត់បានធ្វើខ្លួនឲ្យសបាយបានអ្នកប្រាជ្ញអានស្តាន